ស្ទើរតែសាសនាសាសនាអីដែរទស្សនាវិទ្យារបស់ខ្ញុំតើតើទៅនឹងរងរីតអននេះពីយុវណៃរងរីតអននេះគឺជារងរីតមានផ្ចិតត្រង់តម្រង់គឺអនុអគូតម្រុយកោរនេះនឹងមានកម្មស្មើនឹងមួយឯកតាចំណាំវាថាចំណាំហ្នឹងគឺមានន័យថាតម្លៃគឺស្មើនឹង180ដុល្លារបាទចឹងគេថារង្វង់នេះមានកម្មគឺកម្មកម្មអែនគឺស្មើនឹងមួយឯកតាទាំងអស់ចានេះគឺស្មើមួយនេះគឺស្មើមួយឯកតាបើវាមិនស្មើមួយទេវាមិនអាចបង្កើតបានជារង្វង់ត្រីកោណនេះបានទេចឹងទាំងអស់ហ្នឹងគឺវាស្មើមួយទាំងអស់ចំពោះផាយលេខ6គឺស្មើនឹង30ដុល្លារផាយលេខ4ស្មើនឹង45ដុល្លារផាយលេខ3ស្មើនឹង60ដុល្លារដើម្បីចាំរង្វង់ត្រីកោណយឺតទាំងអស់យើងត្រូវចាំខាងនេះមានថាចាំខាងកណ្ដងទី1ឲ្យច្បាស់មានថាផាយលេខ6ស្មើនឹង30ផាយលេខ4ស្មើនឹង40ដុល្លារផាយលេខ3ស្មើនឹង60ដុល្លារបើយើងចាំមានន័យថា30យើងបូក3ទៀតមានបាន6អញ្ចឹងបើយើងបូកនឹង1ទៀតមានន័យថាផាយ2ផាយលេខ6 2ផាយលេខ6វាស្មើនឹងផាយលើផាយលេខ3ឃើញមានន័យថាយើងចាំមួយយើងនឹងចាំបានហ្នឹងអញ្ចឹងចំពោះផាយលេខ6យើងដាក់ដៃមកផាយលេខ6ស្មើបើយើងក្រាប់មកអាប់ស៊ីវាស្មើនឹងឬ3លេខ2បើយើងក្រាប់ទៅរកអរនេះគឺវាស្មើ1លើ1លេខ2ខ្ញុំចង់បង្ហាញលំហាត់នេះដូចលំហាត់នេះចឹងដើម្បីករណីអានឹងចាញ់យើងត្រូវរកទម្រង់ជាត្រីកោណមានគេឲ្យវាមកជាទម្រង់បច្ចុប្បន្នចឹងយើងរកទម្រង់ត្រីកោណមានចឹងតើយើងចាំទម្រង់វាអស់មានទម្រង់នៃការចាំដូចជាផ្កាយឬនេះដូចជាឬ3ឬឬ2នេះចឹងគ្នាចឹងយើងត្រូវចាំបើសិនជាស៊ីនមកវិញចឹងនិយាយពីស៊ីនអីតាអីគឺថាស៊ីននេះគឺចាំថាកោតថាស៊ីននេះគឺវាដាក់តាគៀកោសបាទនេះគឺជាអាស៊ីនអាករណីស៊ីនអាអាប់ស៊ីគឺជាអាកោសចាំមើលសិនជាកោសកោផាយលេខ6កោផាយលេខ6វាស្មើជាមួយនឹងនេះស្មើឬ3លេខ2នេះចាំបើយើងមិនចាំអានេះទេយើងនៅតែរកវាអាចនឹងជា2សម្រាប់យើងការគណនាជាចំណុចហើយលក្ខណៈពិសេសរបស់វាចាំយើងក្រាន់មកទៀតមកបើសិនជាផាយនេះបើសិនជាផាយលេខ3ផាយលេខ3អាប់ស៊ីវាគឺ1លេខ2ដែលករណីវាគឺឬ3លើ3លេខ2អានធ្វើដូចគ្នាដែរដើម្បីចំណាំមកខាងនេះខ្ញុំចង់បង្ហាញបន្តិចច
ឹងដើម្បីបង្ហាញមកខាងនេះដើម្បីចង់ចាំបានយូរយើងយើងរាប់មកយើងធ្វើការរាប់យើងថាជំហានតំហានដំបូងដើម្បីចាំអាចំណុចហ្នឹងយើងត្រូវការរាប់មកអញ្ចឹងអានេះ30 30 60 90អញ្ចឹងយើងបូកមកផាយលើ6 2ផាយលើ6 2ផាយលើ1ស្មើផាយលើ3 3ផាយលើ6 3ផាយលើ6យើងសម្រួលបានផាយលើ2រហូតដល់បានមួយជុំដល់2ផាយលើ2ផាយ12ផាយលើ6អឺអញ្ចឹង12ផាយលើ6បាន2ផាយដូចគ្នាដែរអានេះបើយើងរាប់មកមានន័យថាផាយលើ4ស្មើនឹង45ដូចគ្នាអញ្ចឹងបើយើងរាប់មក45ដូចគ្នា90បាន2អញ្ចឹង2ផាយ4 2ផាយ4វាស្មើនឹងផាយ52យើងរាប់ទៀតមកបូកជាមួយនឹងបូកជាមួយនឹង1ទៀតមកស្មើ3លើ3ផាយ4ហើយបូកនឹង1ទៀតវាស្មើនឹង4ផាយ4ផាយ4យើងសម្គាល់បានផាយហើយយើងបូកមួយទៀតដល់បូកនឹង1វាស្មើនឹង5ផាយ4បូកនឹង1ទៀតវាស្មើ3ផាយ2បូកមួយទៀតមានថា6ផាយលើ4តែយើងសម្គាល់មកបាន3ផាយ2ហើយយើងបូកជាមួយនឹង1ទៀតមកបូកជាមួយ1ទៀតវាបាន5អាបូកអានេះវាស្មើ6ផាយលើ4បើយើងអត់ទាន់សម្រួលបើបូកមួយទៀតស្មើនឹង7ផាយ4បូកមួយទៀតវាស្មើនឹង7 8ផាយលើ2អញ្ចឹង8ផាយលើ2យើងសម្រួល8 8ផាយលើ4យើងសម្រួល8និង9ស្មើនឹង2ផាយដែរបងដូចនេះដែរចំពោះផាយលើ3នេះយើងសម្រួលចាំទៀតផាយលើ3ស្មើ60ចឹង60បូកជាមួយនឹង60បូកជាមួយនឹង1មកបូកមេគុណ1មកចឹង60បើយើងរាប់មកអឺ60 120ណា60 120យើងរាប់មកចឹង120វាស្មើនឹង2ផាយ2ផាយ3យើងបូកនឹង1នេះ1បូកជាមួយនឹងមេគុណ1វាស្មើនឹង2ផាយ3យើងបូកនឹង1ទៀតវាស្មើ3ផាយឬ3យើងសម្រួល3សេសសល់ផាយបន្ទាប់មកយើងបូក1ទៀតវាស្មើនឹង4ផាយឬ3បូកជាមួយនឹង1ទៀតវាស្មើ5ផាយឬ3បូកនឹង1ទៀតវាស្មើនឹង16ផាយឬ3 16ផាយឬ3យើងដឹងហើយយើងសម្រួល16ឬ3មកវាស្មើនឹង2ផាយហើយនឹងការចងចាំយើងត្រូវការចងចាំរបស់តតទៅនឹងចាំដូចផាយយើងត្រាប់មកដូចជាផាយ4ផាយលេខ4នេះយើងត្រាប់មកទម្លាក់មកវាស្មើនឹងរឹស2លេខ2បើអរណីស្មើរឹស2លេខ2អញ្ចឹងចំពោះនេះជួយចាំមែនទេមានន័យថាយើងបោះមកខាងនេះវាស្មើនឹងដកហើយខាងនេះបោះខាងនេះដកព្រោះនេះគាត់ខាងដកដកដកបូកជាការចំចាំនេះខ្ញុំបានទៅហើយបានបានរៀនទៅអស់គ្នាមិនច្បាស់ទៅណាអាចសួរក្រោមវីដេអូឬខមមិនប្រាប់ខ្ញុំមិនអាច
ធ្វើម្ដងទៀតទៅក្នុងទីស